ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាផ្លែកភ្នែកអាយ៉ាចាំថ្ងៃឈប់សម្រាកអ្នកនាងចាន់កែវនិមលនិងក្រុមគ្រួសារនាំគ្នាដើរលេងតាមវាលស្រែជនបទដុតមន់មើលទៅសប្បាយដល់ហើយឃើញទេសភាពស្អាតពេកហ្វែនហ្វែនទប់អារម្មណ៍លេងជាប់ហើយក៏ចូលខមមិនព្រាបថា ចាស់ហ្វែនហ្វែនក៏ដូចជាទស្សនិកជនមិនតិចអ្នកទេប៉ិតជាស្គាល់ច្បាស់ជាក់ជាមិនខានអ្នកនាងច័ន្ទកែវនិមលនោះដែលជាពិធីការនីដ៏ល្បីឈ្មោះមួយរូបមិនត្រឹមតែពូកែលេងពាក្យសម្ដីនោះទេបើនិយាយពីសម្រស់នឹងការតបតែងខ្លួនវិញពិធីការនីរូបនេះមិនឲ្យចាញ់តារាសម្ដែងល្បីៗឡើយ បច្ចុប្បន្នពិធីការនីរូបនេះកំពុងសាងក្តីសុខជាមួយគ្រួសារដ៏តូចមួយរបស់ខ្លួនព្រមទាំងផ្ដល់ភាពកក់ក្ដៅយ៉ាងខ្លាំងជូនកូនស្រីសំណប់ដោយតែងតែទៅលំហែកាយតាមទីកន្លែងជិតឆ្ងាយមិនដែលដាច់ឡើយចំណែកកាលពីថ្ងៃទី 5 ខែតុលាឆ្នាំ 2021ទើបកន្លងផុតទៅប៉ុន្មានថ្ងៃនេះ ចាំថ្ងៃបន់ជុំគេឃើញច័ន្ទកៅនិមលនិងក្រុមគ្រួសារបាននាំគ្នាលំហែកាយតាមស្រុកស្រែជនបទនៅអង្គរជ័យមើលទៅពិតជាស្រស់ស្រាយណាស់ពិធីការនីដ៏ល្បីរូបនេះបានបញ្ជាក់បន្ថែមថាវាលស្រែក្រអូបក្លិនស្រូវតែឆ្ងាញ់មាត់ដុតរីករាយថ្ងៃឈប់សម្រាក សូមគោរពជូនពរបងប្អូនមានសុវត្ថិភាពរាល់ការធ្វើដំណើរជិតឆ្ងាយក្នុងកលៈទេសៈនេះកន្លែងដែលស្ងប់ស្ងាត់គឺមានសុវត្ថិភាពបំផុតឃើញរូបភាពស្អាតស្អាតទាំងនេះហ្វែនហ្វែនមិនអាចទប់ចិត្តជាប់ឡើយក៏ចូលខមមិនព្រាបថាមន់ស្រែបន្លែស្រស់ជាមួយខ្យល់អាកាសវាលស្រែអញ្ចឹងល្អណាស់សម្លាញ់ ក្តីសុខបងស្រីឃើញអញ្ចឹងនឹកផ្ទះខែភ្ជុំច្រណែនជីវិតបងមងគ្រាន់តែមើលរូបភាពបងក៏មានអារម្មណ៍ថាស្រស់ស្រាយដែរបងចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក ចាសហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនឹងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា